បាទគោរពជំរាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាបាទស្វាគមន៍មកកម្មវិធីថ្មីហើយថ្ងៃនេះបាទជួបជាមួយមានទីហើយមកអាប់ដេតជូនបងប្អូនបាទតាក់ទងនឹង Cristiano Ronaldo បាទអត់តន់ចប់ទេបាទរឿងរ៉ាវតាក់ទងនឹងពូដោយើងគឺបាទសម្រាប់បាទភ្នាក់ងាររបស់ពូដោវិញគឺបាទលោកជូម៉ែនដេសកំពុងតែខ្វាត់ដៃខ្វាត់ជើងមែនទែនដើម្បីបាទស្វាស្វែងរកក្លឹបថ្មីបាទជូនគាត់ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានបាទក្នុងការបើករដូវកាលថ្មីនេះបាទហើយពេលនេះក៏មានបាទព័ត៌មានអាប់ដេតបាទជូនបងប្អូនបាទពី3ព័ត៌មានផងដែរតោះកុំមកខាត់ពេលយូរបាទយើងចូលខ្លឹមសារព័ត៌មានរបស់យើងតែម្ដងទៅបាទបាយធ្លីបាទ Cristiano Ronaldo គឺបាទមានរឿងបែបនេះជាមួយនឹងថ្នាក់លើ Man U បាទទើបឈានដល់ការសម្រេចចិត្តចង់ចាក់ចេញពីក្លឹបភ្លាមៗតែម្ដងបាទខ្សែប្រយុទ្ធម្ចាស់អាវលេខ7 Cristiano Ronaldo បានដាក់ចោទសួរបាទជាសំណួរទៅកាន់ថ្នាក់លើរបស់ក្រុម Manchester United អំពីបាទភាពជាអ្នកដឹកនាំរបស់ក្លឹបហើយរូគេក៏បានត្អូញត្អែផងដែរបាទពីការធ្លាក់ចុះទម្រង់លេងរបស់ក្រុមបាទនារដូវកាលមុនបាទហើយមុននឹងឈានដល់ការសម្រេចចិត្តចង់ចាក់ចេញពីទឹកដី Old Trafford នារដូវកាលនេះបាទហើយការពីរដូវកាលមុនគឺ Ronaldo បានបាទចេញពីជួបបន្ទូមកត្រឡប់មកទឹកដី Old Trafford វិញបាទជាលើកទី2ក្រោយចាយផ្លូវគ្នាអស់រយៈពេល12ឆ្នាំក្នុងនោះ Ronaldo នៅតែធ្វើបានល្អដោយរូគេរកបានគ្រាប់បាល់ចំនួន24គ្រាប់គិតគ្រប់កម្មវិធីទាំងអស់ប៉ុន្តែក្រុម Man U វិញគឺមិនបានល្អតទៅសោះដល់បញ្ចប់រដូវកាលទៅពួកគេមិនបានឈ្នះពានសូម្បីតែមួយបាទក្រោយរួមរស់ជាមួយគ្នាបាទមួយរដូវកាលនេះ Ronaldo ស្រាប់តែមានបំណងចង់ចាក់ចេញទៅវិញបាទដោយសារតែរូគេមានអារម្មណ៍ថា Man U គឺមិនអាចប្រកួតប្រជែងដើម្បីប្រជែងពីរង្វាន់ធំៗបានឡើយបាទជាមួយនឹងគ្នានេះដែរបាទអ្នកកាសែត The Athletic បានអះអាងថាបាទ Ronaldo បានចោទសួរទៅលើថ្នាក់លើចំចំរបស់ក្រុម Man U ថាបាទមានភាពជាអ្នកដឹកនាំរបស់ក្លឹបទេនៅរដូវកាលមុនហើយផែនការសម្រាប់ក្លឹបនៅរដូវកាលនេះគឺមានដែរឬអត់បាទនេះគឺជាសំណួរបាទដែល Ronaldo ចោទសួរទៅថ្នាក់លើរបស់ក្រុម Man U ថាមានផែនការដែរឬអត់ហើយបាទនេះជាមូលហេតុដែលគាត់មិនពេញចិត្តតទៅសោះបាទជាមួយនឹងក្រុមតោះឥឡូវនេះយើងចូលព័ត៌មានមួយទៀតបាទរ៉ូម៉ាណូថាភ្នាក់ងាររបស់ Ronaldo កំពុងតែខ្វះខ្វែងបាទចរចាជាមួយនឹងក្លឹបយកនៅអាឡឺម៉ង់មួយនេះបាទអ្នកកាសែត Fabrizio Romano បានចុះផ្សាយថាបាទភ្នាក់ងាររបស់ Cristiano Ronaldo គឺលោកជូម៉ែនដេសកំពុងតែខ្វះខ្វែងបាទចរចាជាមួយនឹងក្លឹបបាយឺម៉ូនិចបាទជាលើកទី2បាទបន្ទាប់ពីក្លឹបបានបដិសេធម្ដងរួចមកហើយបាទពិតណាស់លោកជូម៉ែនដេសបានព្យាយាមបាទស្វែងរកចរចាជាមួយនឹងក្លឹបយកនៅអឺរ៉ុបជាច្រើនដូចជា Chelsea ហើយនិងបាយឺម៉ូនិចជាដើមប៉ុន្តែត្រូវក្លឹបបានបដិសេធម្ដងរួចមកហើយដោយសារតែវ័យគាត់ច្រេពេកហើយឥឡូវនេះលោកជូម៉ែនដេសនៅតែមិនរៀតថយហើយក៏បានស្នើទៅកាន់ក្លឹបយកអាឡម៉ង់មួយនេះជាលើកទី2បាទអ្នកកាសែតដល់ល្បីឈ្មោះបារូម៉ាណូបានថ្លែងលម្អិតទាក់ទងនឹងរឿងនេះដូចនេះថាបាទខ្ញុំប្រកាសថាបាទលោកជូម៉ែនដេសនឹងប្រឹងប្រែងបាទចរចាជាមួយនឹងក្លឹបបាយឺម៉ូនិចម្ដងទៀតចម្លើយរបស់បាយឺម៉ូនិចគឺមិនយកទេហើយពេលនេះវានៅតែដដែល